ព្រះបន្ទូលព្រះសម្រាប់អ្នកនិពន្ធដោយអ្នកស្រី Dawn Muller និងអ្នកស្រី Diane Grabbing បោះពុម្ពនិងចែកចាយដោយមូលនិធិមរតក Lutherទីក្រុងដែលពេញដោយអំពើអាក្រក់ទីក្រុងសូដុមនិងកូម៉ូរ៉ាកាលអាប់រ៉ាហាំសារ៉ានិងឡុតជាក្មួយបានមកដល់ទឹកដីកាណានហើយជាដំបូងពួកគេទាំងអស់គ្នាបានតាំងទីលំនៅក្បែរកន្លែងមួយហៅថាបេតអែលដោយដែលព្រះជាម្ចាស់ប្រទានពរដល់អាប់រ៉ាហាំទ្រង់ក៏បានប្រទានពរដល់ឡុតនៅវងជាមនិងវងកោជាច្រើនដែរកន្លងក្រោយមកអាប់រ៉ាហាំនិងឡុតបានដឹងរៀងៗខ្លួនថាប្រសិនបើពួកគេនៅតែបន្តរស់នៅជាមួយគ្នាទៅទៀតនោះនឹងមិនមានកន្លែងគ្រប់គ្រាន់ដើម្បីចិញ្ចឹមនិងផ្ដល់អាហារសម្រាប់វងសត្វដ៏ច្រើនសន្ធឹករបស់ពួកគេរួមគ្នាបានឡើយរីឯពួកកងវាលរបស់អាប់រ៉ាហាំនិងពួកកងវាលរបស់ឡុតក៏ចេះតែប្រឆ្លោះគ្នាទៅទៀតដូច្នេះអាប់រ៉ាហាំបាននិយាយទៅឡុតថាសូមកុំអោយឯងហើយនឹងពូមានរឿងទាស់ទែងគ្នាឡើយត្បិតយើងជាបងប្អូននឹងគ្នាសូមឯងជ្រើសរើសយកទឹកដីណាដែលឯងចង់រស់នៅហើយយើងនឹងទៅរស់នៅក្នុងទឹកដីណាដែលនឹងស្ថិតនៅផ្ទុយគ្នាឡុតបានឈរសម្លឹងមើលជុំវិញគាត់រួចក៏ជ្រើសរើសទៅរស់នៅក្នុងទឹកដីក្បែរទន្លេយ៉ូដានដែលមានពេញដោយទឹកឡុតបាននាំគ្រួសាររបស់គាត់វងសត្វនិងអ្នកបម្រើរបស់គាត់ទៅទិសខាងកើតក្នុងតំបន់ក្បែរទីក្រុងសូដុំនិងកូម៉ូរ៉ាក្នុងជ្រលងទន្លេយ៉ូដានអាប់រ៉ាហាំបន្តរស់នៅក្នុងទឹកដីកាណានមនុស្សទាំងអស់ដែលកំពុងរស់នៅក្នុងទីក្រុងសូដុំនិងកូម៉ូរ៉ាគឺសុទ្ធតែជាមនុស្សអាក្រក់ព្រះទ្រង់ជ្រាបពីរាល់អំពើអាក្រក់និងអំពើបាបដែលមនុស្សក្នុងទីក្រុងកំពុងប្រព្រឹត្តការព្រះជាម្ចាស់និងបរិសពីរនាក់ទៀតបានមកសួរសុខទុក្ខអាប់រ៉ាហាំនៅខាងក្រៅទ្រាសារបស់គាត់គឺប្រហែលជាមួយឆ្នាំមុនអ៊ីសាក់បានកើតគឺព្រះជាម្ចាស់មានបន្ទូលប្រាប់អាប់រ៉ាហាំថាទ្រង់បានមានផែនការបំផ្លាញទីក្រុងសូដុំនិងកូម៉ូរ៉ានៅពេលអាប់រ៉ាហាំបានឮអំពីផែនការរបស់ព្រះហើយនោះគាត់មានការព្រួយបារម្ភជាខ្លាំងទៅលើឡុតដែលជាក្មួយប្រុសរបស់គាត់មិនចង់ឲ្យឡុតនិងគ្រួសាររបស់គាត់ត្រូវស្លាប់ជាមួយមនុស្សអាក្រក់ដែលរស់នៅក្នុងទីក្រុងសូដុំនិងកូម៉ូរ៉ាឡើយខណៈដែលអាប់រ៉ាហាំនិងព្រះជាម្ចាស់កំពុងដើរជាមួយគ្នាអាប់រ៉ាហាំបានអធិដ្ឋានទូលអង្វរព្រះថាបើសិនជាមានមនុស្ស50នាក់នៅក្នុងទីក្រុងសូដុំនិងកូម៉ូរ៉ាជាមនុស្សសុចរិតតើទ្រង់នឹងបំផ្លាញទីក្រុងទាំងពីរនេះដែរឬអីទូលបង្គំដឹងថាទ្រង់នឹងមិនសម្លាប់មនុស្សសុចរិតជាមួយនឹងមនុស្សអាក្រក់នោះទេព្រះទ្រង់មានបន្ទូលតបនឹងសេចក្តីអធិដ្ឋានរបស់អាប់រ៉ាហាំថាបើយើងឃើញមានមនុស្សសុចរិត50នាក់នៅក្នុងទីក្រុងសូដុំនោះយើងនឹងប្រោសប្រណីដល់ទីនោះដោយយល់ដល់មនុស្សសុចរិតទាំងនោះអាប់រ៉ាហាំបានអធិដ្ឋានទូលអង្វរទៅព្រះម្ដងទៀតថាទូលបង្គំដឹងថាទូលបង្គំក្លាហានណាស់ដែលហ៊ាននិយាយនឹងទ្រង់ម្ដងទៀតត្បិតទូលបង្គំគ្រាន់តែជាមនុស្សប៉ុណ្ណោះបើមានមនុស្ស45នាក់នៅក្នុងទីក្រុងសូដុំនិងកូម៉ូរ៉ាជាមនុស្សសុចរិតតើទ្រង់នឹងនៅតែបំផ្លាញទីក្រុងទាំងពីរនេះដែរឬអីព្រះជាម្ចាស់ទ្រង់ក៏មានបន្ទូលតបថាបើយើងឃើញមានមនុស្សសុចរិត45នាក់
នោះយើងនឹងមិនបំផ្លាញទេ អាប់រ៉ាហាំបានអធិដ្ឋានទូលអង្វរព្រះម្ដងទៀត ប្រហែលជារកបានតែ40នាក់ទេ នោះទ្រង់ក៏មានបន្ទូលថា យើងមិនធ្វើអ្វីទេដោយយល់ដល់40នាក់នោះ រួចគាត់ទូលថា នៅទីនោះប្រហែលជានឹងមានតែ30នាក់ទេ នោះទ្រង់មានព្រះបន្ទូលថា បើយើងឃើញមាន30នាក់នោះយើងក៏មិនធ្វើអ្វីដែរ រួចគាត់ទូលថា ប្រហែលជារកបានតែ20នាក់ប៉ុណ្ណោះនៅទីនោះ ទ្រង់ក៏មានព្រះបន្ទូលថា យើងមិនបំផ្លាញទេដោយយល់ដល់20នាក់នោះ នោះគាត់ទូលថា សូមកុំឲ្យព្រះអង្គម្ចាស់ផ្ញើនឹងទូលបង្គំឡើយទូលបង្គំនឹងទូលតែម្ដងនេះទៀតថានៅទីនោះប្រហែលជានឹងរកបានតែ10នាក់ទេ រួចទ្រង់មានព្រះបន្ទូលថា យើងមិនបំផ្លាញឡើយដោយយល់ដល់10នាក់នោះ នៅពេលព្រះជាម្ចាស់លែងមានព្រះបន្ទូលនឹងអាប់រ៉ាហាំហើយនោះទ្រង់យាងចេញបាត់ទៅនៅវេលាល្ងាចនោះមានទេវតា2អង្គបានយាងមកទីក្រុងសូដុំឯឡុតគាត់អង្គុយនៅមាត់ទ្វារក្រុងគាត់ក៏ឃើញហើយក្រោកទៅទទួលរួចក្រាបផ្កាប់មុខនឹងដីជម្រាបថា លោកម្ចាស់ខ្ញុំអើយឥឡូវសូមអញ្ជើញចូលទៅក្នុងផ្ទះខ្ញុំសិនហើយសំណាក់នៅមួយយប់នេះសិនទៅ ដំបូងទេវតាឆ្លើយថា ទេយប់នេះយើងនឹងដេកនៅតាមផ្លូវវិញ ប៉ុន្តែដោយលុតទទូចមិនព្រមឈប់ពួកទេវតាក៏ចូលទៅក្នុងផ្ទះគាត់លុតបានរៀបចំអាហារសម្រាប់ពួកគេបរិភោគកាលមិនទាន់បានដេកនៅឡើយស្រាប់តែពួកបរិសទាំងឡាយមកពីតំបន់ផ្សេងគ្នាក្នុងក្រុងសូដុំបាននាំគ្នាមកឡោមព័ទ្ធផ្ទះរបស់លុតបរិសទាំងនេះចង់ធ្វើអំពើអាក្រក់ដល់ទេវតារបស់ព្រះលុតបានចេញទៅខាងក្រៅដើម្បីជួបជាមួយបរិសទាំងនោះដើម្បីការពារភ្ញៀវរបស់គាត់ឲ្យមានសុវត្ថិភាពគាត់បានប្រគល់កូនស្រីរបស់គាត់ទៅពួកមនុស្សអាក្រក់ជំនួសវិញប៉ុន្តែបរិសនៅក្រុងសូដុំចង់បានភ្ញៀវរបស់លុតពួកគេជាយាមទម្លាយទ្វារផ្ទះលុតដើម្បីចូលទៅខាងក្នុងប៉ុន្តែទេវតាលោកដៃទៅចាប់លុតទាញចូលទៅក្នុងផ្ទះវិញរួចបិទទ្វារជិតក៏ធ្វើឲ្យមនុស្សទាំងអស់ដែលនៅខាងក្រៅផ្ទះទៅជាខ្វាក់ភ្នែកដើម្បីកុំឲ្យពួកគេអាចរកទ្វារផ្ទះឃើញពួកទេវតាប្រាប់លុតថា ចូលនាំក្រុមគ្រួសាររបស់អ្នកទាំងអស់ចេញពីស្រុកនេះទៅព្រះជាម្ចាស់បានចាត់យើងឲ្យមកបំផ្លាញមនុស្សអាក្រក់ទាំងអស់ដែលរស់នៅក្នុងទីក្រុងនេះ លុតបាននិយាយជាមួយនឹងអនាគតកូនប្រសាររបស់គាត់ដែលត្រូវបានសន្យាថានឹងរៀបការជាមួយនឹងកូនស្រីរបស់គាត់លុតនិយាយទៅកាន់ពួកគេថា សូមប្រញាប់ឡើងចេញពីកន្លែងនេះទៅពីព្រោះព្រះជាម្ចាស់នឹងបំផ្លាញទីក្រុងនេះចោល ប៉ុន្តែអនាគតកូនប្រសាររបស់លុតបែរជាគិតថាគាត់កំពុងតែនិយាយលេងជាមួយពួកគេលុះពេលភ្លឺឡើងពួកទេវតាបានព្យាយាមឲ្យលុតចាកចេញពីទីនោះម្ដងទៀតពួកគេនិយាយថា សូមប្រញាប់នាំប្រពន្ធនិងកូនស្រីទាំងពីររបស់អ្នកចេញពីទីនេះប្រសិនបើអ្នកមិនចាកចេញទេនោះអ្នកនឹងត្រូវវិនាសក្នុងអំពើទុច្ចរិតរបស់ទីក្រុងនេះដែរ តែលុតនៅតែបងអែបងអងនោះទេវតាក៏ចាប់ដៃគាត់និងដៃប្រពន្ធហើយនឹងកូនស្រីគាត់ពីរនាក់នាំចេញទៅក្រៅទីក្រុងសូដុំដោយសុវត្ថិភាពភ្លាមពេលពួកគេបានចាកចេញពីក្រុងសូដុំហើយនោះទេវតាមួយអង្គបន្លឺសំឡេងយ៉ាងខ្លាំងថា ចូលរត់ទៅឲ្យបានរួចជីវិតចុះកុំឲ្យមើលមកក្រោយឡើយចូលកុំឈប់នៅតាមជ្រលងភ្នំណាមួយឡើយចូលរត់ឡើងទៅលើតំបន់ភ្នំបើមិនដូច្នេះទេនោះឯងនឹងត្រូវវិនាស លុតបានអង្វរថា មិនបានទេលោកម្ចាស់អើយលោកបានផ្ដល់ព្រះគុណមកខ្ញុំដោយសង្គ្រោះជីវិតខ្ញុំតែខ្ញុំមិនអាចរត់ឡើងភ្នំនេះបានទេមើលណមានទីក្រុងមួយនោះស្ថិតនៅជិតបង្កើយហើយក៏តូចផងនោះល្មមនឹងរត់ឲ្យរស់ជីវិតបានសូមឲ្យខ្ញុំរត់ទៅឯនោះវិញនោះខ្ញុំនឹងបានរួចជីវិតហើយ
បន្ទាប់មកព្រះជាម្ចាស់បានមានបន្ទូលទៅលុតថា អញ្ចឹងក៏បានយើងនឹងឲ្យឯងរត់ទៅទីក្រុងដែលឯងកំពុងនិយាយចូលប្រញាប់ឡើងហើយរត់ទៅឯណោះឲ្យរួចចុះត្បិតយើងធ្វើអ្វីមិនកើតទេទាល់តែឯងបានទៅដល់ទីក្រុងនោះសិន ទីក្រុងដែលលុតចង់ទៅនោះត្រូវបានគេដាក់ឈ្មោះថាសូអាមានន័យថាតូចពេលលុតបានទៅដល់សូអាព្រះអាទិត្យបានរះហើយព្រះបានបង្អុរភ្លៀងជាស្ពាន់ធម៌មកបំផ្លាញទីក្រុងសូដុំនិងកូម៉ូរ៉ាព្រមទាំងមនុស្សទាំងអស់ដែលរស់នៅក្នុងទីក្រុងនោះនៅក្នុងចលងភ្នំទាំងមូលសូម្បីតែរុក្ខជាតិទាំងអស់ក៏ត្រូវបានដុតបំផ្លាញដែរនៅតាមផ្លូវរត់ទៅសូអាភរិយារបស់លុតមិនបានស្ដាប់បង្គាប់ព្រះជាម្ចាស់ទេព្រោះនាងបានងាកមើលទៅក្រោយខណៈដែលនាងងាកមើលទៅក្រោយភ្លាមនោះនាងបានក្លាយជាប្រកុលអំបិលមួយរំពេចនៅព្រឹកបន្ទាប់អាប់រ៉ាហាំបានចេញទៅសម្លឹងមើលទីក្រុងសូដុំនិងកូម៉ូរ៉ាឃើញមានសុទ្ធតែផ្សែងហុយឡើងចេញពីចំហេះពេញផ្ទៃដីទាំងមូលប៉ុន្តែព្រះជាម្ចាស់បានឆ្លើយតបសេចក្តីអធិដ្ឋានរបស់អាប់រ៉ាហាំហើយក៏បានសង្គ្រោះជីវិតលុតទីក្រុងសូដុំនិងកូម៉ូរ៉ាត្រូវបានបំផ្លាញនៅឆ្នាំ2065មុនគ្រិស្តសករាជនៅក្នុងសេចក្តីស្រឡាញ់និងមេត្តាករុណាដ៏អស្ចារ្យរបស់ទ្រង់ព្រះជាម្ចាស់បានឆ្លើយតបនឹងសេចក្តីអធិដ្ឋានរបស់អាប់រ៉ាហាំហើយបានជួយសង្គ្រោះលុតនិងក្រុមគ្រួសាររបស់គាត់ឲ្យចេញពីការបំផ្លិចបំផ្លាញនៅក្នុងសេចក្តីស្រឡាញ់និងមេត្តាករុណាដ៏អស្ចារ្យរបស់ទ្រង់ព្រះជាម្ចាស់បានចាត់ព្រះរាជបុត្រារបស់ទ្រង់គឺព្រះយេស៊ូវមកជួយសង្គ្រោះយើងចេញពីអំពើបាបនិងសេចក្តីស្លាប់ដ៏អកលជានិច្ចទ្រង់បានប្រោសឲ្យយើងរួចអំពីអំណាចនៃសេចក្តីងងឹតហើយផ្លាស់យើងមកក្នុងនគររបស់ព្រះរាជបុត្រាស្ងួនភ្ងាននៃទ្រង់យើងរាល់គ្នាមានសេចក្តីប្រោសលោះក្នុងព្រះរាជបុត្រានោះគឺជាសេចក្តីផ្ដាច់បាបដោយព្រះលោហិតរបស់ទ្រង់កូឡូសជំពូក1ខ13និង14